ខំប្រែងមកដោយថ្នាំបាញ់មូជូលីជាអ្នកការពារប្រចាំគ្រួសាររបស់លោកអ្នកពីមូសនិងសត្វល្អិតមកគ្រប់ពេលវេលាហើយទឹកនោមកូនភ្នែកជូលីជាជម្រើសដ៏ឆ្លាតវៃរបស់អ្នកម្ដាយសម័យថ្មី ជំរាបសួរបងប្អូនជួបជាមួយនឹងម៉ានីកាម្ដងទៀតហើយនៅក្នុងកម្មវិធី Next Gen Podcast ហើយនៅក្នុងសប្តាហ៍នេះដែរម៉ានីកានឹងនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបតារាសម្ដែងជើងចាស់មួយរូបដែលគាត់មានទាំងសមត្ថភាពហើយជាពិសេសនោះគឺរូបសម្រស់តែម្ដងបងប្អូនប្រកាសជាឆ្ងល់ហើយថាតើគាត់ជាអ្នកណាតោះទៅជួបជាមួយគាត់ទាំងអស់គ្នាជំរាបសួរម៉ាក់ភួង ចាជំរាបសួរកូនហើយក៏ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែទស្សនាចាអឺឥឡូវនេះរៀបរាប់ខ្លួនឯងតែម្ដងទៅចានាងខ្ញុំផាភួងមិនហៅម៉ាក់ភួងទេត្រូវទេ ចា ចាគឺជាតារាសម្ដែងហើយបើនិយាយរួមទៅគឺថាអរគុណមែនទែនកូនទៅសើមិញថាសម្រស់ស្រស់ស្អាតហ្នឹងគឺនិយាយថាញញឹមបាត់មាត់អត់ចិត្តហ្មងស្អាតមែនហើយ single ទៀតកូនពួកឆ្នាំណាអត់ទាន់សែណា ចា មិនដែរកូនអូកូនសួរតែបន្តិចជំរាបសួរមែនទេ ចា ច្រឡំ ម៉ាក់ ឯងឆ្ងាយ ខ្ញុំអត់ទាន់បានសួរសំណួរអីផងម៉ាក់ឆ្លើយអស់បាត់ អឺមិញហ្នឹងគិតថាចេះខ្ជិលខ្ជិលឲ្យកូនសួរទាន់ឆ្លើយឲ្យហើយ ចាអរគុណមែនទែន ចា ម៉ាក់សម្រាប់ថ្ងៃនេះដែរកូនមានសំណួរមួយចំនួនចង់សួរទៅម៉ាក់ ចាកូន អឺសប្តាហ៍ថ្ងៃហ្នឹងម៉ាក់មានកូនចំនួនប៉ុន្មានដែរ អឺខ្ញុំនិយាយថា single មិញសោះតែសួរអញ្ចឹងនិយាយលេងទេកូនក៏ស្គាល់ដែរកូនបងម៉ាក់ត្រូវអត់ ចា អឺម៉ាក់មានកូនពីរនាក់ប្រុសមួយស្រីមួយតែបើកូនប្រុសវិញគាត់អត់នៅខាងសិល្បៈឯងប៉ុន្តែកូនស្រីគឺដងសិល្បៈហ្នឹងគឺខ្លាំងបំផុតដែរ ចា ខ្លាំងជាងម្ដាយទៀតណាធ្លាប់ជួបគ្នាមែនទេ ចាម៉ាក់ម៉ាក់ម៉ាក់អាចប្រាប់បងប្អូនបានអត់ថាកូនស្រីរបស់ម៉ាក់ឈ្មោះអីហើយកូនប្រុសរបស់ម៉ាក់ឈ្មោះអី ចាអឺកូនប្រុសរបស់ម៉ាក់គឺឈ្មោះអាងប្រពេចចំណែកកូនស្រីគឺអាងសុជាតាហៅឈូឈូហើយនិយាយចូលដល់ឈូឈូវិញមានអារម្មណ៍ថាចង់សេត មិនចាំ សេតណាស់មានរឿងអីទេអាណិតកូនអាណិតដូចកូនអញ្ចឹងគាត់តាំងពីនៅក្មេងតាំងពីទូចមកគាត់របៀបថាគាត់ជួយឪពុកម្ដាយរកលុយរកអីចឹងណាចាគាត់អត់សូវមានពេលវេលាសម្រាប់ខ្លួនឯងទេតែឥឡូវនៅក៏ដោយក៏នៅតែអញ្ចឹង ចាម៉ាក់អឺម៉ានីកាចង់មានសំណួរចាក់ដោតមួយចង់សួរទៅម៉ាក់សំខាន់ថាម៉ាក់នឹងឆ្លើយម៉ានីកាចង់ឲ្យម៉ាក់រៀបរាប់អឺគុណសម្បត្តិ5និងគុណវិបត្តិ5ពីបងសុជាតា អញ្ចឹងរាប់ពីគុណវិបត្តិមុនឬក៏ មួយណាមុនក៏បានដែរម៉ាក់ បើរាប់ពីគុណវិបត្តិវិញអចិតាទី1គឺខ្ជិល ទី2គឺគេងអត់ចង់ងើបទេហើយទី3គឺអត់សូវញ៉ាំអីទេទី4គឺអត់លាបលេហើយទី5អត់មានអីក្រៅពីខ្ជិលទេកូនខ្ញុំ មានតែប៉ុណ្្នឹងហៅគុណវិបត្តិអត់មានអីក្រៅពីហ្នឹង ហើយចុះគុណសម្បត្តិវិញម៉ាក់ បើគុណសម្បត្តិវិញគឺល្អត្រង់ថាស្រឡាញ់ម្ដាយស្រឡាញ់បងប្អូនហើយមួយទៀតគឺគាត់ចេះធ្វើម្ហូបនិយាយរួមទៅអត់ដែលបរិញ្ញានេះគាត់ឃើញយើងធ្វើចឹងគាត់ចេះធ្វើហើយធ្វើឆ្ងាញ់ទៀតណាហើយអ្វីដែលសំខាន់គឺរកលុយបានមកឲ្យម្ដាយទាំងអស់ហ្នឹងគឺល្អខ្លាំងហ្មង ចាចាដោយសារតាម៉ាក់ទាំងឆ្លាតទាំងប៉ាកែហើយស្អាតទៀតហើយម៉ាក់ក៏ប៉ាកែអញ្ចឹងមិនបាច់កូនដែរបានបានកូនល្អដូចបងជាតាអញ្ចឹងតើម៉ាក់មានវិធីសាស្ត្រអីបានអាចអញ្ចឹងមិនបាច់កូនបានល្អអញ្ចឹងម៉ាក់ជួយប្រាប់បទពិសោធន៍ទៅពុកម៉ែបងប្អូនតិចមក Nice. ចាបានតាកូនអឺចំពោះម៉ាក់ម៉ាក់និយាយពីបទពិសោធន៍សម្រាប់ម៉ាក់ ចា ការចិញ្ចឹមបីបាច់ថែរក្សាកូនចំពោះម៉ាក់គឺអត់មានអីច្រើនទេគឺម៉ាក់អឺទី1ទោះបីជាម៉ាក់មានពេលវេលារវល់ខ្លាំងយ៉ាងណាក៏ដោយក៏ម៉ាក់ឆ្លៀតពេលសម្រាប់ដល់ភាពកក់ក្ដៅឲ្យកូនឧទាហរណ៍ថាម៉ាក់ទៅថតម៉ាក់ទៅតាំងពីព្រឹករហូតយប់យប់ដល់ម៉ោងប្រហែលក៏ម៉ាក់ទៅតែសួររកកូនតែកូននៅណា ចា បើសិនជាកូនគាត់មានការងារធ្វើដែរបើគាត់នៅផ្ទះក៏ម៉ាក់ឆ្លៀតទៅជួបគាត់អឺវាថាថាគាត់ឬក៏សួរពីសុខទុក្ខរបស់គាត់ញ៉ាំបាយនៅអីនៅអាហ្នឹងជាជំហានទី1មួយទៀតម៉ាក់ដឹងថាការចិញ្ចឹមបីបាច់ថែរក្សាកូនម៉ាក់ក៏ធ្លាប់ពីក្មេងដែរក្មេងខ្លះគឺយើងអត់អាចថាអូត្រូវតែគាត់ឲ្យតាមយើងយើងជាម្ដាយយើងចង់បានឆ្វេងឆ្វេងស្ដាំស្ដាំអត់ទេ ចា គឺម៉ាក់មើលពីអត្តចរិតនិងកាយវិការនិងការរស់នៅរបស់គាត់អ្វីត្បិតតែយើងជាម្ដាយយើងអាចបញ្ជាគាត់បានគ្រប់ពេលទេអញ្ចឹងម៉ាក់ដឹងថាអូកូនម៉ាក់ជាតាគាត់ត្រូវការអីគាត់ជាមនុស្សបែបណាគាត់មិនមែនជាមនុស្សដែរលយឆាយហាយសូឬក៏ជាមនុស្សដែលស្គត់ស្គមពេកអញ្ចឹងម៉ាក់មើលដឹងតែគាត់ត្រូវការបែបណាគឺម៉ាក់ចាប់ចំណុចបែបហ្នឹងទៅជាមួយកូនឧទាហរណ៍ថាម៉ាក់ឲ្យគាត់ទៅយករបស់អីមួយម៉ាក់ដឹងឯងម៉ាក់មើលទឹកមុខគាត់ថាជាតាខ្លួនឯងទៅយកចានមួយយកមកឲ្យម៉ាក់អញ្ចឹងម៉ាក់ឃើញទឹកមុខគាត់ល្អឬមិនល្អម៉ាក់ដឹងហ្មងធ្វើជាម្ដាយគឺសង្កេតខ្លាំងបំផុតនៅទឹកមុខរបស់គាត់ពេលដែលគាត់កំពុងនិយាយមួយយើងអញ្ចឹងអ្វីដែលសំខាន់នោះគឺម៉ាក់ព្យាយាមមើលពីគាត់ទើបអាចដឹងថាអូកូនត្រូវការអីអញ្ចឹង យើងមិនមែនបានន័យថាអូកូនត្រូវការអីជាម្ដាយចេះតែឲ្យតាមអំពើចិត្តគាត់មិនមែនទេគ្រាន់តែថាយើងជាម្ដាយយើងត្រូវដឹងពីអត្តចរិតរបស់កូនទើបយើងក្តោបក្តាប់នៅក្នុងកាយវិការនិងការរស់នៅរបស់គាត់បាន ចា បើសិនជាយើងអត់ដឹងពីគាត់ទេយើងរៀងពិបាកបន្តិចហើយដូចចរិតរបស់ជីតាគាត់ជាក្មេងស្រីម្នាក់ដែលអត់ចូលចិត្តអញញ៉ៃច្រើនអត់ចូលចិត្តលេងសើចច្រើនទេឥឡូវនេះរៀងគ្រាន់បន្តិចអញ្ចឹងម៉ាក់ដឹងហើយមួយទៀតអ្វីដែលគាត់ស្ដាប់ម៉ាក់បំផុតគឺម៉ាក់តាមគាត់តាមគាត់នឹងមិនមែនតាមចិត្តគាត់ទេណា ចា តាមនៅអ្វីដែលគាត់ឧទាហរណ៍គាត់ប្រាប់ម៉ាក់ថាម៉ាក់កូនចង់ញ៉ាំស្វាយម៉ាក់ប្រាប់វិញថាម៉ាក់ឲ្យកូនញ៉ាំបានឧទាហរណ៍តែគាត់នឹងប៉ះពាល់ស្វាយនឹងអត់ត្រូវទេអាឡែស៊ីអីចឹងណា ចា យើងប្រាប់បទពិសោធន៍ទៅគាត់ប្រាប់ថាកូនម៉ាក់ឲ្យញ៉ាំបានមិនម៉ាក់ចិត្តអាក្រក់ទេប៉ុន្តែកូនញ៉ាំស្វាយនឹងទៅគឺប៉ះពាល់ប៉ះពាល់ដល់សុខភាពកូនអាចពិបាកដកដង្ហើមអីចឹងចឹងកូនកុំញ៉ាំអាហ្នឹងម៉ាក់លើកឧទាហរណ៍ណាអញ្ចឹងក្នុងការចិញ្ចឹមកូនមួយមួយគឺពិបាកខ្លាំងណាស់កូនប៉ុន្តែដូចម៉ាក់និយាយមកវិញអញ្ចឹងគឺអ្វីដែលសំខាន់គឺត្រូវយល់ពីគាត់ដល់ភាពកក់ក្ដៅឲ្យគាត់កុំស្ដីបន្ទោសឲ្យគាត់ពេកក៏កុំស្រឡាញ់គាត់ខ្លាំងពេកឲ្យគាត់ដឹងម្ដាយណាក៏ស្រឡាញ់កូនដែរប៉ុន្តែយើងត្រូវនៅក្តោបក្តាប់ឲ្យជាប់នៅពេលហ្នឹងមិនមែនថាអត់ទៅធ្វើការឲ្យក្តោបក្តាប់ពេលវេលាសូម្បីមកធ្វើការក៏មកទេតែឈូនៅណាធ្វើអីធ្វើអីទៅណាថតឲ្យម៉ាក់មើលមិនគៀបសង្កត់គាត់ទេរហូតអ្នកខ្លះថាម៉ាក់គៀបសង្កត់រហូតដល់ជីតាឆ្នាំនេះយំ21ឆ្នាំអត់មានសង្សារអត់មានស្នេហាមានអីអញ្ចឹងណា ចា មិនមែនទេដោយសារតែខ្ញុំធ្លាប់ជួបរឿងច្រើនជួបរឿងច្រើនខ្ញុំដឹងពីការសុខទុក្ខរបស់ក្មេងពួកម៉ាក់ធ្លាប់ពីក្មេងដែរអញ្ចឹងខ្ញុំចង់ឲ្យម្ដាយគ្រប់រូបមុននឹងថាចង់ធ្វើអីចំពោះកូនមួយចង់បជាកូនឬចង់ក្តោបក្តាប់កូនសូមឲ្យមើលពីគាត់សិនពួកក្មេងឥឡូវដូចក្មេងសម័យមុនទេក្មេងសម័យឥឡូវនេះគាត់មានអារម្មណ៍នឹងការ ជឿនលឿនទៅតាមសម័យកាលអញ្ចឹងពេលខ្លះគាត់លឿនជាងនេះម៉ាក់ជាមនុស្សចាស់ទុំនេះទៀតលឿនជាងម៉ាក់ទៀតម៉ាក់តាមគាត់តនេះប៉ុន្តែយើងត្រូវក្តោបក្តាប់ឲ្យជាប់កុំក្តោបខ្លាំងពេកក៏កុំលាខ្លាំងពេកល្មម ចា ចា វ៉ាវម៉ាក់ភួងគឺពិតជាអ្នកម្ដាយដ៏ល្អមែនតើម៉ាក់កូនសួរមួយកូនឃើញម៉ាក់ស្អាតប៉ុណ្ណឹងដែរមិនក៏អត់មានណាគេយកម៉ាក់ចឹងអេអឺច្រឡំមិនម៉ាក់អត់យកគេចឹង ម៉ាក់មិនយកគេមិនគេមិនយកម៉ាក់ទេ ចា មិនរៀនចង់បើកនេះធំធំដែរឬតែគេអត់យកម៉ាក់ មែនទេមិនថាម៉ាក់អត់មានអ្នកស្រឡាញ់ទេហើយម៉ាក់ក៏មិនថាមិនចង់មានគ្រួសារដែរគ្រាន់តែថាអឺម៉ាក់រស់នៅបែបនេះម្នាក់ឯងយូរហើយអញ្ចឹងកូនធំធំហើយអារម្មណ៍ស្នេហារៀងទុកម្លាយសិនហើយអារម្មណ៍អឺហិរញ្ញវត្ថុខ្លាំងជាងដោយសារអីម៉ាក់ឆ្លងកាត់ការលំបាកឆ្លងកាត់ភាពរីករាយឈឺចុកចាប់អីហ្នឹងវាច្រើនមកហើយអញ្ចឹងភាគច្រើនឥឡូវនេះអ្វីដែលម៉ាក់ផ្ដោតគឺនៅលើកូននៅលើកូនទាំងពីរហើយនឹងម្ដាយចាស់តែប៉ុណ្្នឹងឯងចំពោះស្នេហាចាំមើលបន្តិចទៀតបើសិនជាដល់ពេលវេលាណាមួយសមរម្យឬក៏យើងជួបថាអូអ្នកនឹងអាចឲ្យយើងផ្អែកស្មាបានឬក៏យើងអាចស្រឡាញ់បានចាំម៉ាក់គិតតាមនឹងទៀតតែក្នុងពេលបច្ចុប្បន្ននេះគឺម៉ាក់សុំនិយាយថាអត់អត់មានហើយក៏អត់ចង់គិតមិនអត់មានអ្នកយកទេណាមានតែអត់យកទេ ឥឡូវការងាររបស់ម៉ាក់មមាញឹកអត់ម៉ាក់ ចំពោះការងារសិល្បៈរបស់ម៉ាក់អឺមួយរយៈនេះមិនសូវជាមមាញឹកខ្លាំងប្រហែលទេគាត់ថាយើងនៅមានការងារធ្វើរហូតអញ្ចឹងណាកូនតែបើថាឲ្យខ្លាំងដូចមុនមុនអត់សូវទេគាត់ថាម៉ាក់ឥឡូវវាមានមុខរបររស់ស៊ីមួយទៀតដែរអញ្ចឹងណាចាក៏ប៉ុន្តែចង់បញ្ជាក់ប្រាប់ដល់បងប្អូនអញ្ចឹងទោះបីជានាងខ្ញុំមានមុខរបររស់ស៊ីក៏ដោយប៉ុន្តែចំពោះសិល្បៈមួយគឺនាងខ្ញុំអត់ចោលទេសិល្បៈគឺនាងខ្ញុំទុកឲ្យលេខ1ចាការរស់ស៊ីក៏ចង់និយាយថាលេខ2ចាដោយសារអីនាងខ្ញុំមានមុខមានមាត់ដល់សប្តាហ៍ថ្ងៃបងប្អូនស្គាល់ក៏ដោយសារសិល្បៈអញ្ចឹងហើយគឺនាងខ្ញុំអត់បោះបង់សិល្បៈជាដាច់ខាត ចាចុះម៉ាក់មានរឿងថ្មីឬក៏ TVC អីក៏តែកំពុងថតអត់ អឺឥឡូវនេះបច្ចុប្បន្ននេះគឺកំពុងតែចាក់ផ្សាយនៅតាមស្ថានីយ៍ទូរទស្សន៍ពីរចាទូរទស្សន៍បាយ័នក៏ដូចជាទូរទស្សន៍ PNN រឿងភេណាកូនជារឿងថ្មីអឺដូចជាមិនទាន់ហ៊ាននិយាយទេប៉ុន្តែក្នុងឆ្នាំថ្មីនេះអាចនឹងមានរឿងមួយទៀតតែសូមលាក់សិន អចាំកូននឹងចាំមើលម៉ាក់ម៉ាក់កូនសុំសួរមួយនៅពេលដែលម៉ាក់ថតរឿងអីក៏ដោយនៅឆ្ងាយឬក៏នៅជិតម៉ាក់មានដែរជួបឧបសគ្គឬក៏ភាពសប្បាយអីអត់ អឺចំពោះម៉ាក់ម៉ាក់ថតច្រើនរឿងអញ្ចឹងការទៅខេត្តក៏ច្រើនដែរអញ្ចឹងម៉ាក់លើកមកនិយាយរឿងដែលថតមួយកូនចាំឯងយើងនៅមណ្ឌលគិរី អចាំតែម៉ាក់ ចារឿងហ្នឹងគឺសប្បាយក៏សប្បាយខ្លាចក៏ខ្លាចនេះខ្ញុំនិយាយត្រង់ហ្មងអ្វីដែលខ្ញុំជួបពេលដែលខ្ញុំទៅថតរឿងនៅមណ្ឌលគិរីហ្នឹងគឺខ្ញុំ បានជួបខ្មោចចាខ្ញុំបានជួបខ្មោចក្នុងការងារយើងក៏ជួបច្រើនដែរគ្រាន់តែថាខ្ញុំអត់ជួបហ្នឹងឃើញនឹងភ្នែកស្ដែងអីទេគ្រាន់តែខ្ញុំឮសំឡេងតែសំឡេងហ្នឹងគឺខ្ញុំមិនគេងយល់ស័ព្ទអីណាគឺខ្ញុំអង្គុយស្ដាប់អង្គុយស្ដាប់ហើយខ្ញុំនិយាយតវ៉ាទៅជាមួយខ្មោចហ្នឹងទៀតខ្ញុំនិយាយថាបើមកមកឲ្យស្រួលកុំមកយំកុំមកស្រែកអញ្ចឹងហើយមានការអីចង់ប្រាប់ខ្ញុំមកប្រាប់ខ្ញុំមកហើយក៏ខ្ញុំនិយាយចឹងហើយក៏សំឡេងហ្នឹងបាត់ទៅវិញអាហ្នឹងជារឿងមួយដែលមានអារម្មណ៍ថាខ្លាចហើយនៅតែគិតថាអារម្មណ៍ខ្ញុំខ្ញុំចង់ទៅម្ដងទៀតខ្ញុំចង់ទៅកន្លែងគេងហ្នឹងម្ដងទៀតខ្ញុំអត់អស់ចិត្តទេខ្ញុំតែងតែប្រាប់កូនខ្ញុំហើយជាមួយក្រុមការងារយើងដែលស្គាល់គ្នាណាខ្ញុំថាចង់ទៅហើយក៏ក្រុមការងារយើងនៅហ្នឹងក៏ជួបច្រើនដែរជួបហេតុការណ៍ប្លង់មួយដែលកូនឯងស្រែកយំស្រឡាញ់តួប្រុសណាចាំមិនម៉ាក់ឈប់មើលអត់តដល់ប្លង់ម៉ាក់អីតែពេលហ្នឹងទៅម៉ាក់មានអារម្មណ៍ថាមានអ្នកឈប់ពីក្រោយម៉ាក់ឯងអឺខ្ញុំចង់បញ្ជាក់តិចពេលហ្នឹងខ្ញុំថតនៅលើភ្នំមណ្ឌលគិរីហ្នឹងមិនដឹងជាភ្នំអីខ្ញុំភ្លេចឈ្មោះនេះ resort នៅលើភ្នំហ្នឹងណាដល់ពេលហ្នឹងទៅបងកាមេរ៉ាម្នាក់គាត់ច្អល់បែរជាគាត់ឃើញគាត់ប្រាប់ថាអាភួងនៅនៅក្រោយខ្នងឯងស្ដាំដៃខ្ញុំក៏លើកដៃខ្ញុំដឹងហើយបងខ្ញុំអាមុខខ្ញុំភ័យដឹងហើយខ្ញុំឃើញហើយបងខ្ញុំខ្ញុំឃើញស្មៅស្មៅមានតែខ្ញុំមិនហ៊ាននិយាយតែគេអត់មកក្រោយអីមួយយើងទេរបៀបថាគេមកល្អមកមើលមកអីចឹងអានេះខ្ញុំជួបខ្ញុំជួបស្ដាយស្ដាយហ្មងអានេះខ្ញុំលើកតែមួយរឿងឯងតែខ្ញុំមិនជួបតែមួយរឿងខ្ញុំជួបច្រើនរឿងហើយនៅក្នុងនោះដែរបងស្រីខ្ញុំក៏គាត់ជួបដែរនិយាយរួមជួបទាំងថ្ងៃជួបទាំងយប់មួយរឿងនេះជួបច្រើនណាស់ចាហ្នឹងជាបទពិសោធន៍មួយដែលខ្លាចហើយក៏ជឿថាអបិយជំនឿគឺមានពិតមែនហើយបើរឿងសប្បាយវិញខ្ញុំគិតថាខ្ញុំថតកន្លងមកគឺខ្ញុំជួបរឿងសប្បាយច្រើនជាជាងរឿងកំសត់នៅក្នុងនៅក្នុងការងាររបស់យើងណាតែបើនិយាយសាច់រឿងវិញក៏មិនសូវជាកំសត់មែនដែរតួដឹងហើយណាតួល្អល្អខ្លាំងហើយនិយាយទៅជំរាបពុកម៉ែបងប្អូនបង9រឿងខ្ញុំតួប្រពន្ធចុងគេ8រឿងហ្នឹងចាហ្នឹងហើយ អរគុណម៉ាក់ដែលបានចែករំលែកបទពិសោធន៍អឺសម្រាប់សំណួរចុងក្រោយតើម៉ាក់ធ្លាប់ជួបអីដែលខកបំណងអត់បើសិនជាធ្លាប់តើមូលហេតុអីដែរ សំណួរមួយនេះមានអារម្មណ៍ថាចាក់ដោតម៉ាក់ខ្លាំងដោយសារម៉ាក់ទើបតែជួបជួបថ្មីថ្មីតែម្ដងរឿងខកបំណងនេះក្នុងមួយជីវិតម៉ាក់ចូលជិត40ឆ្នាំហើយទើបតែរឿងលើកទី1នេះដែលម៉ាក់ខកបំណងខ្លាំងបំផុតគឺម៉ាក់ចិញ្ចឹមមនុស្សខុសហើយជារឿងដែលឈឺចាប់បំផុតទើបរយៈពេលឥឡូវឥឡូវហ្នឹងឯងកូនជាសាច់ញាតិម៉ាក់និយាយតែប៉ុណ្្នឹងនេះឯងជារឿងខកបំណងព្រោះកន្លងមករឿងអីក៏ដោយយើងខកបំណងតិចតួចវាជារឿងធម្មតាតែនេះជារឿងខកបំណងដោយសារយើងមានទំនុកចិត្តពេកយើងស្រឡាញ់ពេកយើងផ្ដល់ឲ្យពេកពាក្យថាពេកទេកូនដល់អ្វីដែលយើងទទួលបានមកវិញគឺវាឈឺចាប់ពេក ឈឺចាប់លឿនដែលយើងអាចនិយាយបានហើយអឺខ្ញុំក៏ផ្ដាំទៅវិញដែរបើសិនជាគាត់បានឃើញគាត់ដឹងថាខ្ញុំនិយាយចំពោះអ្នកណាគឺខ្ញុំនិយាយចំពោះបងប្អូនខ្ញុំដែលខ្ញុំស្រឡាញ់គាត់ដូចជាកូនបង្កើតតែទីបំផុតគឺគេធ្វើដាក់យើងហើយខ្ញុំអរគុណនៅក្នុងកម្មវិធីមួយនេះដែលខ្ញុំបាននិយាយរឿងមួយនេះដើម្បីឲ្យខ្ញុំធូរចិត្តអញ្ចឹងហើយសូមបញ្ចេញអារម្មណ៍ថាប៉ុណ្ណឹងបានអត់ចង់ឲ្យបងប្អូនមានអារម្មណ៍ថាវាមានការឈឺចាប់ដល់អត់ដឹងរឿងណាចារឿងខ្លះយើងអាចថាស្ដាប់តែម្ខាងបានទេតែគ្រាន់តែថាមុននឹងនាងខ្ញុំហ៊ានយករឿងហ្នឹងមកនិយាយបានន័យថារឿងហ្នឹងគឺពិត100% ចឹងជាចុងក្រោយម៉ាក់មានអីផ្ដាំផ្ញើទៅកូនៗដែលជាអ្នកទស្សនាអត់ ចាចំពោះម៉ាក់ជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ទាំងនៅក្នុងស្រុកនៅក្រៅស្រុកក៏ដូចជាជាពិសេសគឺក្មេងៗតែម្ដងចាគឺមានការផ្ដាំផ្ញើមួយដែលសំខាន់បំផុតគឺចង់ឲ្យកូនកូនខំប្រឹងរៀនសូត្រឲ្យបានច្រើនចាទុកពេលវេលាហ្នឹងកុំដើរលេងឆ្វេងឆ្វាយច្រើនពេកព្រោះខ្ញុំឃើញក្មេងៗឥឡូវខ្ញុំអត់អត់ចោលទាំងអស់ណាដោយសារខ្ញុំក៏មានកូនខ្ញុំក៏មានក្មួយមានចៅខ្ញុំឃើញអញ្ចឹងអញ្ចឹងសង្ឃឹមថាកូនកូនចេះរួបរួមគ្នាស្រឡាញ់គ្នាខំប្រឹងរៀនសូត្រហើយស្រឡាញ់ឪពុកម្ដាយស្រឡាញ់បងប្អូនជាពិសេសគឺយើងខ្មែរដូចគ្នារួបរួមគ្នាចេះស្រឡាញ់គ្នាអត់ឱនឲ្យគ្នាចាជាពិសេសគឺផ្ដាំផ្ញើទៅក្មេងៗតែម្ដងចាអរគុណ ចាអរគុណម៉ាក់មែនតើដែលបានចូលក្នុងកម្មវិធី Next Gen Podcast នេះអឺបទពិសោធន៍របស់ម៉ាក់គឺពិតជាមានន័យមែនតើ ចាអរគុណកូន ហើយឥឡូវនេះកម្មវិធីយើងក៏បានមកដល់ទីបញ្ចប់ដែរបងប្អូនចឹងម៉ានីកាសូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខគឺថ្នាំបាញ់មូជូលីនិងខោទឹកដុំជូលីថ្នាំបាញ់មូជូលីជាអ្នកការពារប្រចាំគ្រួសាររបស់លោកអ្នកពីមុខនិងសត្វល្អិតបានគ្រប់ពេលវេលាជូលីជាចម្រើនដ៏ឆ្លាតវៃរបស់អ្នកម្ដាយសម័យថ្មី ម៉ានីកាក៏សូមជូនពរដល់ម៉ាក់និងក្រុមគ្រួសារដែរឲ្យមានសំណាងល្អនិងសុខភាពល្អទាំងអស់គ្នា ចាអរគុណជូនពរកូនដូចគ្នាណា អរគុណម៉ាក់ហើយក៏អរគុណដល់ពុកម៉ែបងប្អូនដែលបានទស្សនាដែរសូមជម្រាបលា ឧបត្ថម្ភផ្ដាច់មកដោយថ្នាំបាញ់មុខជូលីជាអ្នកការពារប្រចាំគ្រួសាររបស់លោកអ្នកពីមុននឹងសិលល្អិតបានគ្រប់ពេលវេលាហើយទឹកនោមកូនក្មេងជូលីជាជម្រើសដ៏ឆ្លាតវៃរបស់អ្នកម្ដាយសម័យថ្មី។